បាទសូមជម្រាបសួរបងប្អូនដែលនិយមប្រើប្រាស់នៅបណ្ដាញបាទតំណាងសង្គម Facebook បាទទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីនឹករលឹកខណៈពេលនេះខ្ញុំបាទសានពុធឿនក្នុងនាមជាឯកឧត្តមបាទចាស់វ៉ាកាសែតសម្លេងស្នេហាជាតិកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីផ្សារកណ្ដាលបាទហើយមានករណីមួយមានការកាត់គ្នាបាទបរិសុទ្ធម្នាក់នេះគឺជាអ្នករត់កង់3ហើយបងប្អូនអ្នកនោះគឺជាជនបង្កឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការយើងមិនទាន់ដឹងថាតើមូលហេតុដើមចោមនឹងមិនដឹងថាមកពីខាងណាខាងប៉ុន្តែអ្វីដែលត្រូវនេះគឺបងប្អូនខាងនេះត្រូវដៃឈាមបាទយេស៊ូវបងប្អូនយេស៊ូវអូនសុំតើមានឈ្មោះអ្វីដែរបងប្អូនឈ្មោះមានមកបាទអាយុប្រហែលឆ្នាំបងអាយុ26ឆ្នាំ26ឆ្នាំហើយបងប្អូនមានមុខ21បងប្អូនមានមុខលម្អអ្វីដែរបងរត់កង់3ហើយមុននេះបន្តិចតើមានករណីអ្វីកើតឡើងរហូតដល់មានអូហូរឈាមយ៉ាងកខ្លាក់យ៉ាងនេះបាទបាទខ្ញុំពុំបាក់កង់3រត់លកកាត់បាទហើយពុករត់កង់3បាទទើបចេញវីដេអូវិញបាទទើបចេញវីដេអូប្រេងបាទហើយកាត់នឹងកាបាត់ឬកាត់នឹងអីបាទនឹងដែកដែកស្អីគេអូនឹងដែកបាទនឹងដែកប្រទេសបាទនឹងដែកប្រទេសតែម្ដងហើយកន្លងមកតើយើងធ្លាប់ជាមិត្តភក្តិអ្នកគ្នាស្លាប់ស្គាល់នេះទេក៏គ្នាស្គាល់គ្នាខ្ញុំទៅទាវាតែពេលហ្នឹងមិនយីវាហ្មងអញ្ចឹងមានន័យថាជនបង្កឈ្មោះអ្វីដែរបាទឈ្មោះសេគីមមៃហ្នឹងបាទគុនហើយពេលដែលជិះលុយបងប្រហែលពាក់3ឯងថា3រៀលទេបាទ3ដុល្លារហ្នឹងបាទហើយ3ដុល្លារហូតដល់បង្កលក្ខណៈអញ្ចឹងហ្នឹងណាបាទអរគុណត្រឹមតែ3ដុល្លារទេហើយមកទាលុយប៉ុន្តែស្គាល់ដែរបាទឥឡូវខ្ញុំសុំសួរអាបងបន្តិចបាទអូនសុំសួរតិចបាទបាទកុំមិនកំកាប់ពូពូពាក់ខ្សែកថាមកខ្ញុំឈរតិចបាទអូនណាបាទរឿងរ៉ាវតែ3ដុល្លារសោះរហូតដល់បង្កលក្ខណៈជាឈាមបាទជម្រាបសួរបងឈ្មោះអីបាទបាទខ្ញុំឈ្មោះម៉ាញហ្នឹងម៉ាញអឺម៉ាញពីបងនៅកន្លែងខ្ញុំវាអត់ចឹងទៅខ្ញុំឲ្យកន្លែងវានៅតែទៅពេលខ្ញុំពាក់លុយវាតិចប៉ុណ្ណឹងវាទៅដល់ស្រេចវាស្រេចស្លុតឲ្យខ្ញុំទៅដូចវានឹងក្អេងក្អាងហើយកន្លែងខ្ញុំរត់ទីពូអូឡើយនឹងឡើយបន្លៃបូនអត់ឯងនៅកន្លែងខ្ញុំទៅពេលហើយវាទៅធ្វើក្អេងក្អាងខ្ញុំអត់មកខ្ញុំខំប្រឹងទប់ឲ្យវាដើរចេញមកវានិយាយទៀតឯងថាចឹងហើយសួរច្រកអសរយច្រកអញមិនឯងដឹងទេវានិយាយចឹងទៅទៀតឲ្យចេញទៅបាទម៉ាក់វាដែរបាទហើយវានិយាយចឹងឲ្យវាដើរទៅហើយឥឡូវនេះជាពាក់បងប្អូនជាពាក់ខាងមិត្តភក្តិហ្នឹងប្រហែល3ដុល្លារតែខ្ញុំសងហើយបងសងតែ3ដុល្លារទេខ្ញុំសងហើយវាកាន់លុយដើរចេញហើយនិយាយថាចេះឯងស្គាល់ច្រឹងអញហើយអញជឿឲ្យសួរស្រយដាក់អញមិនឯងដឹងវិញនិយាយចឹងហើយខ្ញុំក៏ខំនឹងចិត្តខ្ញុំទប់ខ្ញុំមិនអត់ចេញខ្ញុំជ្រុះគ្នាមកប៉ុនខ្ញុំហើយខ្ញុំដើរចេញក្រោយខ្ញុំថាជំរឲ្យខ្លាំងមិនអញដើរលេងយូរហើយបាត់តែខ្ញុំនៅចិត្តស្លូតខ្ញុំនៅតុនខ្ញុំនៅស្អាតខ្ញុំចង់ចាញ់តែខ្ញុំទៅជួបមនុស្សវាខ្ញុំទុកមកបានបាទឥឡូវបងចង់សួរថា3ដុល្លារខ្ញុំមិនក៏មិនតាក់ទងបងបងឲ្យ15ដុល្លារបងអូនឆ្លោះគ្នាទៅអីតែសងវាហើយបងសងហើយហើយខ្ញុំអត់ចិត្តថាខ្ញុំគ្រាប់ជួយវាឲ្យខ្ញុំវាជួយខ្ញុំប៉ុណ្ណឹងដល់លុយ3រៀលសោះហើយអីក៏វាទៅតតស្រេចលេឡូឡើយខ្ញុំចឹងបាទឥឡូវនេះបងចង់សួរថាបងអូននឹងបានកាត់នឹងកាបិតឬក៏វាយនឹងប្រទេសរនីនឹងដៃឃើញដៃទេបងតែដៃទេបាទមិនមែនជាសមរ័យទេអត់មានដំណោះថានេះខ្ញុំគាត់ថាបាយវាតែពេលគេចទៅវាត្រូវអាចចង់ដៃហ្នឹងចង់ដៃទេបាទតែចង់
បាទអញ្ចឹងមានន័យថាមិនមានបំណងកាប់គេទេកំឯងខ្ញុំអត់ខ្ញុំអត់បៃទេតែវារហវាបាក់បាក់កាយកង3វាចូលស្អីមករត់តដៃតែខ្ញុំនេះឯងបណ្ដាហ្នឹងថាចេះអេវាកាច់វាកាច់កង3រហបុកខ្ញុំថាអមៀមានឈប់ឈប់ហើយទៅពេលឲ្យវាកាច់រហដកមកបាញ់ខ្ញុំបៃវាឥឡូវកាយនិយាយអរគុណណាស់ហើយបងអូនកន្លងមកហ្នឹងហើយបងអូនហ្នឹងកន្លងមកបងអូនវាធ្លាប់អើពូមកគ្នាបងឆ្លងតាហេតុអីបើអត់5ដុល្លារ10ដុល្លារមិនតាក់ទងឯដំសានមិនធានជូន10ដុល្លារក៏បានដែរតែចាំមកកលក្ខណៈប៉ាវដល់បងប៉ូលីសហីមូលហេតុអីអត់ចិត្តទៅជួយគេហើយទៅហើយក៏រឿងប៉ិនហ្នឹងហាត់អីក៏វាអត់មានមកឃើញតិចសោះអញ្ចឹងបាទតែប៉ិនហ្នឹងអរគុណណាស់ឥឡូវនេះជួបបងប្អូននេះមើលអាបងខាងនេះប៉ារីប៉ាអូនកំលែងមួយទៀតណាអាយ៉ាងមានរឿងពេតស្ងាត់ធៀមអាបងអូនហើយយ៉ាងម៉េចរហូតដល់យ៉ាងម៉េចរហូតដល់គេទាញដៃប្រទេសអាម្រងកាត់បងអូនឬយ៉ាងណាទេបាទវាមកកាត់ខ្ញុំហ្មងហ្នឹងមានដងមកអត់ដាក់ខ្ញុំមកដាក់តែម្ដងបាទមើលកញ្ចក់ខ្ញុំមកបាទហើយកន្លងមកនឹងបងធ្លាប់ហូបចុកអីជាមួយគ្នានេះមិត្តភក្តិបាទធម្មតាទេហូបធម្មតាតែពេលម្ល៉េះដើរឆេងជាមួយវិញមនុស្សវិញបានវិញមកបងខ្ញុំបាទហើយឥឡូវនេះបងគិតយ៉ាងម៉េចឥឡូវនេះបងទៅពេលទៅអីសិនណាបងឈាមច្រើនណាបាទនាំវាទៅប៉ុសសិនទៅប៉ុសសិនបាទអាយបើទ្រន់នេះនៅមានតោទៀតយាមអើអូនអត់ជាមិនដែរយល់អត់ចាំសិនអាយទៅយាមអាយឆ្លងឲ្យដែរឥឡូវចិត្តទុកឲ្យសមត្ថកិច្ចឥឡូវនេះទុកឲ្យសមត្ថកិច្ចសាកណ្ដាលក៏កំពុងតែអនុវត្តតាមផ្លូវច្បាប់ឥឡូវនេះសមត្ថកិច្ចកំពុងតែវាយខ្នងឲ្យកៅនេះគឺជាបទល្មើសជាក់ស្ដែងបាទឥឡូវសមត្ថកិច្ចកំពុងតែធ្វើដំណើរចាប់យកទៅឲ្យបាទឥឡូវនេះរឿងរ៉ាវយ៉ាងណាយកទុកឲ្យសមត្ថកិច្ចគឺជាអ្នកអនុវត្តច្បាប់ឥឡូវគេថាចាប់ជនបង្កទៅហើយបាទបងប្អូនបាទគេថាសំណាញ់ច្បាប់មិនឲ្យបងប្អូនរួចខ្លួនទេបាទបាទឲ្យបងយើងទៅទៅបងឥឡូវនេះគេថាសមត្ថកិច្ចយើងកំពុងតែធ្វើការដោះដៃដោះជើងមែនទេបាទសមត្ថកិច្ចយើងខំធ្វើការឲ្យឥឡូវចាប់ទៅឲ្យបងប្អូនអរគុណដល់សមត្ថកិច្ចផ្សារកណ្ដាលផងដែរបាទអាចជួយជំនះបាទបាទជួយជំនះទៅបាទបាទអរគុណណាស់ឥឡូវនេះគឺថាបងសមត្ថកិច្ចជ័យជំនះឥឡូវទៅយកទៅពេទ្យហើយគាត់ជូនទៅពេទ្យបាទគឺថានេះគឺជាបទល្មើសចេះស្ដែងតែម្ដងអ្នកដែលប្រព្រឹត្តអ្នកនឹងគឺទទួលតែម្ដងបងប្អូនបាទនេះបាទជាមិត្តភ័ក្ដិអ្នកគ្នាទេដើមចោមគឺចំនួនតែលុយ3លោ300អា33ដុល្លារបាទបង្កឲ្យមានការកាប់គ្នារបួសឈាមហើយគាត់ថានឹងមកសងសឹកឯណាទៀតបាទហើយសមត្ថកិច្ចក៏លោកធ្វើការដែរបាទលោកខំធ្វើការយកដុតដៃដុតជើងណាស់បាទរដូវជុំផងទើបតែធ្វើបន់ថ្មីថ្មីផងបាទបាទហេអាបងប្អូនណាអត់ទៅលឿនអូនអាខ្លះណាស់ឡើងទៅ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 ហេអាបងប្អូនគិតយ៉ាងម៉េចដែរឥឡូវបាទហើយចាំដោះស្រ័យដោះស្រ័យបាទតែពេទ្យសិនមកតែពេទ្យសិនណាឥឡូវទៅពេទ្យសិនណាបាទអរគុណណាស់នៅផ្សារកណ្ដាលអរគុណដល់បងសមត្ថកិច្ចបាទអរគុណបាទឥឡូវទៅហើយបាទអរគុណបងប្អូនបានយល់ហើយសាច់រឿងដែលខ្ញុំសំភារជូនគឺដើមចោមឡើងគឺចម្ពាក់លុយជាមិត្តភ័ក្ដិនឹងគ្នាចម្ពាក់លុយត្រឹមតែ3ដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះរហូតដល់មានការវិវាទមានការកាត់ចាក់គ្នាបើអត់លុយមិនសុំពីឯងវ៉ាពួកនេះវាសាំមកហ៎ទៅបន់ជុំហើយបើអត់លុយសុំឯងឲ្យ10រៀល20រៀលចាយបាទអរគុណដល់បងសមត្ថកិច្ចបាទអរគុណដល់បងសមត្ថកិច្ចបាទសមត្ថកិច្ចគេថាគាត់មុនគេតែម្ដងគាត់ដុតដៃដុតជើងអរគុណដល់បងមែនទែនធ្វើការបម្រើជូនប្រជាប្រដ្ឋល្អឡើងសាក់ឡើងយួរបងបាទអរគុណបាទអរគុណមែនទែនបាទគេកំពុងតរោស៊ីឯងមកកាប់គ្នាផ្អើលផ្សារចាស់ផ្សារកណ្ដាលស្អី
យេគេថាអាក្មេងឈាមរៀលនេះសាំហ្មងតប៉ែមកបងអីបែរឿង3ដុល្លារតកាប់គ្នាអត់មកខ្សុំលុយតាមមន្ត្រីហើយជួបឯងឲ្យមកកេះមកបើឆ្លោះគ្នាលុយតិចតួចតែប៉ុណ្្នឹងថ្ងៃក្រោយអត់លុយមកសុំ10រៀលឯងសាំធឿនឲ្យកុំឆ្លោះគ្នាបាទអរគុណណាស់បាទនេះឈាមបងប្អូនគ្នាឈាមបាទហើយនេះកង3អេរឿងរ៉ាវតែ3ដុល្លារសោះទៅធ្វើឲ្យមានការវិវាទអានឹងគ្នារហូតដល់ផ្ទុះអំពើហង្សាបាទសូមជម្រាបប្រាប់ផងដែរថានេះគឺជាកង3ជាអ្នកបច្ចាស់បំណុលម្ចាស់បំណុលហ្នឹងមិនមែនបំណុលខ្លាំងទេគឺបំណុលចម្ពាក់តែ3ដុល្លារបាទ3ដុល្លារហើយប្រហែលជាតឹងខ្សែមាត់ខ្សែកដាក់គ្នាមើលទៅនេះកង3របស់គាត់ហើយគាត់ធ្វើត្រូវបាទធ្វើត្រូវក៏ត្រូវខ្នោះដែរអាមួយត្រូវដែរត្រូវខ្នោះអាមួយត្រូវដែរត្រូវដៃអានឹងហើយជាមេរៀនជីវិតសូមឲ្យបងប្អូនជួបអ្វីទាំងអស់កុំយួរកុំរູ້តាមឯសោះបើអត់3ដុល្លារ10ដុល្លារតាក់ទង3មន្ត្រីជូន ABC កាឡាកេះមន្ត្រីមួយបាទកុំឆ្លោះគ្នាបាទអរគុណណាបងប្អូនយល់សាច់រឿងហើយអញ្ចឹងអរគុណដល់សមត្ថកិច្ចពិសេសគឺអាជ្ញាធរបងប្អូនប៉ូលីសហើយខំគេហៅតារក្សាការពារសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋពិសេសមិនឲ្យបងប្អូនយើងមានការកក់ស្ទះចរាចរណ៍នៅចំណុចផ្សារអបសាកណ្ដាលបាទឥឡូវនេះជនបង្កក៏ត្រូវបានសមត្ថកិច្ចនាំខ្លួនទៅប៉ោះសង្កាត់ជ័យជំនះហើយរីឯជនដែលម្ចាស់បំណុលអ្នកជិះពាក់លោកម្ចាស់បំណុលគេជិះពាក់3ដុល្លារគេសងឲ្យប្រហែលជាគេហៅថាសម្ដីអ្នកលេងសម្ដីមួយអ្នកលេងសម្ដីហើយម្ចាស់កង3របស់គាត់ឥឡូវគាត់ទៅពេទ្យហូរឈាមច្រើនមែនទែនអរគុណបងប្អូនបានយល់សាច់រឿងហើយគណៈពេលនេះខ្ញុំបានសានមួយធឿនក្នុងនាមជាអេដាមមិនដិត ABC ចង្វាក្សត្រសំរិទ្ធសានជាតិសូមលោកអនកាយគ្រប់លេទៀតបាទ Gracias.